កៃនាំមកជូនទស្សនាដោយបាទដឹកពីទៅអឺកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានអត់ទេផងបងជឿមិនឲ្យឯងលេងទេលេងបងខ្ញុំលេងផងថាមិនឲ្យលេងទេឲ្យមកបងខ្ញុំលេងផងមកបងបងមិនឲ្យលេងទេបងខ្ញុំសុំលេងដែរបងចាញ់បងចាញ់ឲ្យឆ្ងាយថាចាញ់ទៅចាញ់ឲ្យឆ្ងាយបងឯងទាត់យើងយើឯងខ្លាំងផងឯងប្អូនយើងមកជួយផងយកចបាច់បងឯងលឿនបងម៉ែស្រ័យកុំធ្វើចឹងទេលឺអត់ខ្ញុំផងម៉ែម៉ែស្រ័យស្អីជួយផងយកចបាច់កោឯងឈប់សិនដានឈប់ចបាច់កោឯងម៉ែអើយម៉ែមិនឲ្យប្អូនចឹងហ៎វាយកឡារបស់ខ្ញុំចែកគ្នាលេងផងមិនបានទេប៉ាតែងឲ្យខ្ញុំហ៎ម៉ាក់ចង់យកវាមានអីត្រូវចែកគ្នាលេងឯងជាបងណាប៉ាតែងឲ្យខ្ញុំតាឯងក្បាលរឹងខ្លាំងម្ល៉េះហ៎ឯងហ៊ានតមកដល់ម៉ាក់ផងហ៎ឯងមិនស្ដាប់ទេម៉ាក់នឹងវាយឯងឈប់ដៃបាយបាយងាប់ហ៎ឯងនឹងឯងនឹងឯងមកវាយខ្ញុំឲ្យអស់ចិត្តទៅថ្ងៃក្រោយក៏បាយម៉ាក់ឃើញថាឯងវាយប្អូនទៀតម៉ាក់នឹងវាយឯងខ្លាំងជាងនឹងទៀតជំរាបសួរលោកថៅកែអូម៉ាក់ជំរាបសួរណាពូម៉ានីគឺគ្រាន់តែយកប្រាក់រង្វាន់បន្តិចបន្តួចមកផ្ដល់ឲ្យក្មួយថ្មួយដែលក្មួយគិតខំធ្វើការហើយក៏បាននាំសំណាងនឹងការចំណេញដល់ក្រុមហ៊ុនយើងយ៉ាងច្រើនហើយណាក្មួយអរគុណលោកថៅកែហើយនេះគឺជារបស់ក្មួយបាទមិនអីទេហើយត្រូវខំធ្វើការបន្តទៀតណា